អញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីមកវីដេអូហើយព្រឺសម្បល់វិញ្ញាណក្ខន្ធលោកតាតិតសែនចូលសន្ធិដ្ឋចៅប្រុសប្អូនពេញពិធីបុណ្យហើយរំលឹកខនខលដែលជាដំណើររំពឹតរបស់គាត់បើយោងតាមគណនីFacebook របស់លោកអាចារ្យធំបានបង្ហោះរៀបរាប់ឲ្យដឹងថាព្រឺរំវិញ្ញាណក្ខន្ធលោកអ៊ូសែន បានចូលសន្ធិដ្ឋចៅរបស់គាត់ហើយរំលខោនខោលដែលជាដំណើររំពឹតរបស់គាត់ទាំងដែលចៅរបស់លោកតាមិនមែនជាអ្នករំលខោនខោលហើយក៏មិនចេះរំសំបីតែបន្តិចពីមុនមកគូមិនជាផងដែរថាលោកសាស្ត្រាចារ្យតិតសែនជំនាញឯកទេសទូយៈក្នុងលខោនខោលដល់លបីឈ្មោះបានទទួលមរណភាពដោយរោគគេពេន នៅថ្ងៃទី23ខែឧសភាឆ្នាំ2020ដោយសពត្រូវបានតម្កល់ធ្វើបុណ្យតាមប្រពៃណីនៅវត្តទឹកថ្លាក្រុងភ្នំពេញដំណឹងអកុសលនេះបានធ្វើឲ្យប្រជាជនខ្មែរមានការអាឡោះអាល័យជាខ្លាំងដែលបានបាត់បង់ធនធានជាលខោនខោលដ៏កម្របែបនេះដែលគាត់ពិតជាទួតដែលស័ក្តិសមចំពោះវិញ្ញាណក្ខន្ធរបស់លោក ចូលសន្ធិដ្ឋក្នុងចៅប្រុសនោះពិតជាធ្វើឲ្យអ្នកក្នុងពិធីបន់មានការព្រឺសម្បោរគ្រប់គ្នាដោយសារតែចៅប្រុសរបស់លោកមិនធ្លាប់ចេះរំលខោនខលពីមុននោះទេប៉ុន្តែពេលដែលវិញ្ញាណចូលសន្ធិដ្ឋគាត់បានរំលខោនខលបានយ៉ាងល្អដែលជាដំណើរពិននៃការរំរបស់លោកតាតិតសែនចាដើម្បីកាន់តែជ្រាបច្បាស់នោះ ថាតើចៅប្រុសរបស់លោកបានរំបែបណានោះសូមទស្សនាវីដេអូនេះទាំងអស់គ្នា